ចំពោះទីមួយគឺខ្ញុំសូមបញ្ជាក់ថាប្រព័ន្ធអប់រំយុវជននៅកាលៈអាជាពិសេសប្រព័ន្ធអប់រំរបស់យើងមិនដែលមានបញ្ហាទេគឺយើងមានដំណាក់ការជាបន្តបន្ទាប់ដូចបីមានអ្នកមួយចំនួនគឺនិយាយថាសញ្ញាបត្ររបស់កូនខ្មែរមិនមានតម្លៃដូចជាថ្នាក់ដូចប្រទេសនេះប្រទេសនោះអានេះគឺជាមតិផ្ទាល់ខ្លួនហើយជាមតិដែលប្រអប់ទៅលើជាជនខ្មែរខ្លួនឯងហើយប្រព័ន្ធនៃប្រទេសជាខ្លួនឯងតែចំពោះខ្ញុំវិញថាបើសិនជាថា ប្រព័ន្ធអប់រំយើងមានបញ្ហាធនធានមនុស្សដែលទ្រទ្រង់នៅគ្រប់ទិដ្ឋភាពនៃប្រទេសជាតិសង្គមជាតិសេដ្ឋកិច្ចទាំងអស់គឺមិនមែននាំឲ្យកម្ពុជាឡើងមកដល់រីកចម្រើនមកដល់ថ្ងៃនេះទេតែអ្វីដែលឯកឧត្តមហ៊ុនសែនរុនពេលគាត់ទទួលតួនាទីជារដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាគឺការធ្វើកំណែទម្រង់ឲ្យវាស្របទៅនឹងបរិបទនៃតម្រូវការនិងការវិវត្តនៃសកលតែម្ដង ដែលក្នុងនោះប្រព័ន្ធអប់រំក៏ត្រូវដើរតួនាទីជាមូលដ្ឋានគ្រឹះទាំងចំណេះដឹងទូទៅឬក៏គុណសង្គមជាណាលនេះគឺត្រូវការវិវត្តទៅតាមបរិបទដូចគ្នាដែរព្រោះថាវាមិនអាចនៅស្តាទិកដូចជាអ្វីដល់ឆ្នាំ5ដល់ឆ្នាំមុនទេហើយដោយសារអញ្ចឹងហើយគឺទស្សនៈវែងឆ្ងាយនឹងការដឹកនាំដោយគតិបណ្ឌិតរបស់ឯកឧត្តមអគ្គបណ្ឌិតសុភាចារ្យក្នុងការកែរំងវិស័យអប់រំនេះគឺពិតជាមានសារៈសំខាន់ ប្រព័ន្ធអប់រំយើងអត់មានបញ្ហាតែយើងត្រូវវិវត្តឲ្យតាមបរិបទហើយខឿននៃកូនេសង់ជាណាលនៃប្រជាពលរដ្ឋខ្មែរនៃធនធានខ្មែរគឺជាមូលដ្ឋានគ្រឹះដើម្បីយើងឈានទៅដល់ការចាប់យកជំនាញណាផ្សេងៗឲ្យវាស្របទៅតាមបរិបទផងហើយធនធានដែលសំខាន់ជាងគេមិនថាប្រទេសណានោះទេគឺធនធានមនុស្សនេះឯង